អូនមើលខ្ញុំញ៉ាំវីឡាយហ្នឹងហើយมันឡើងក្រហមហ្នឹងក្រហមខ្លាំងអានឹងវាជួយសុខភាពយើងហ្នឹងបងប្អូនញ៉ាំហើយតែ7នាទីឡើងក្រហមពេញខ្លួនហ្មងនេះដោយសារអីវារត់តាមអាស័យឈាមយើងហ្នឹងបងប្អូនហ្នឹងហើយហើយនេះចង់និយាយតិចថាខែនេះបងប្អូនណាខែនេះនិយាយទៅគ្រុនឈាមច្រើនមែនតើហើយកូនខ្ញុំអត់ដឹងដល់គ្រុនឈាមបងប្អូននៅផ្ទះយើងខ្ញុំប្រយ័ត្នកុំឲ្យគាត់គេងនៅល្ងឹតល្ងឹតណាហើយជាពិសេសសាលារៀនជួនណាគាត់អង្គុយនៅកូនសិស្សនៅមុខខំអីណាឆ្លងនៅកូនប្រុសខ្ញុំឥឡូវហ្នឹងគ្រុនឈាមហើយត្រូវតែគេងពេទ្យហើយនេះมันគេអត់បានទេបងអូនអញ្ចឹងប្រយ័ត្នមែនតើកុំថានេះពិបាកណាស់លោកអើយឥឡូវគេងថ្ងៃទី1ឯងយ៉ាងតិចក៏មួយអាទិត្យដែរតាមដានអញ្ចឹងបងប្អូនមានកូនអីទៅប្រយ័ត្នឲ្យមែនតើកុំឲ្យគាត់ន័យថានៅកន្លែងងឹតងឹតទេបងអូនណាហ្នឹងហើយហើយឈឺហើយតែយើងធ្វើជាម៉ែគេបើកូនបើយើងមើលអត់ពេលខ្លះអត់មានពេលមើលកូនទេយើងអត់ដឹងថាគាត់អង្គុយត្រង់ណាខ្លះអីកន្លែងណាខ្លះចឹងណាហើយគ្រុនឈាមបងប្អូនត្រូវចាំកម្ដៅគឺអត់ចុះទេបងប្អូន39 40 39 40ដាក់ថ្នាំមួយផ្លែតបានតែ1ម៉ោង2ម៉ោងគឺក្ដៅទៀតហើយអញ្ចឹងអត់តែក្ដៅជាប់រហូតអាហ្នឹងយកមកពេទ្យភ្លាមជួយឈាមភ្លាមមើលពុបដឹងគ្រុនឈាមត្រូវប្រយ័ត្នមែនតើព្រោះអាហ្នឹងភ័យបំផុតគឺស្លាកែតចុះប៉ុន្តែគាត់ស្លាកែតគាត់មើលគាត់តែឈឺគាត់តែក្ដៅខ្លួន39 40ខ្ញុំយកមកភ្លាមថ្ងៃដំបូងគឺឃើញគ្រុនឈាមភ្លាមហ្មងវាលឿនណាភាសាកាច់កាន់តែ300ស្អែកឡើង280ថ្ងៃនេះអត់ដឹងប៉ុន្មានទៀតជួសទៀតហើយនេះសំខាន់បើស្លាកែតចុះអត់អាចទៅផ្ទះបានទេប្រហែលមានគ្រោះថ្នាក់យកមិញភ័យពេកគ្រូពេទ្យថាឲ្យទៅផ្ទះសិនទៅចាំព្រលឹមឡើងចាំពិនិត្យឈាមភាសាទៀតអត់ទុកចិត្តគ្រូឃើញ40ហើយភ័យហ៎ឲ្យតែមានកូនកូនឈឺពិបាកចិត្តណាស់ចឹងមិនថាប្រយ័ត្នប្រយ័ត្នបងអូនអើយគ្រុនឈាមតែមើលអត់តន់អាចបែកគ្រាប់ឈាមយើងពិបាកមើលហ្នឹងណាហើយកូនខ្ញុំពីរដងហើយកូនឈាមកាលលើកមុនបានឆ្នាំមកទូចប្រហែលជា8 9ឆ្នាំឈឺមួយសា 9ឯ10ទៅ អេអត់ទេមិនមែនទេមួយឆ្នាំមុនមិនមែនទេកូន2ឆ្នាំមុនហើយកូនឯង11ឆ្នាំហ្នឹង ពីកូន2024 2009ឈឺមួយសាគេពីរដងហ្នឹងគ្រុនឈាមក្នុងមួយជីវិតគ្រូពេទ្យថាឈឺ4ដងគ្រុនឈាមណាបងអូនស្គាល់រសជាតិដែរកូនឈឺគឺមិនគេមិនពួននេះទេលោកអើយភ័យភ័យខ្លាចអីខ្លាចតែក្តៅខ្លួនខ្លាំងយើងគេងលក់ទៅពិបាកមើលមុខសក់ក៏មិនសិតដែរបងអូនហ្នឹងហើយមានតែប៉ុណ្្នឹងទេប្រាប់បងអូន។